បាទសួស្តីបងប្អូនទាំងអស់គ្នាបាទឥឡូវនេះយើងចូលដល់ lesson number 33នៃ daily English ភាសាអង់គ្លេសប្រចាំថ្ងៃរបស់យើងអញ្ចឹងនៅក្នុងវីដេអូនេះខ្លីទេប៉ុន្តែសិក្សានៅឃ្លាមួយដែលគេនិយមប្រើប្រាស់ជារៀងរាល់ថ្ងៃអញ្ចឹងបងប្អូនតាមដានជាមួយខ្ញុំទាំងអស់គ្នាមកបាទគឺពាក្យថា mind your own business ចឹង mind នេះយើងបកថាប្រកាន់ឬក៏យើងបកជា noun គេហៅចិត្តណា own នេះជាគុណនាមជា adjective មានន័យថាផ្ទាល់ខ្លួន business មានន័យថាពាណិជ្ជកម្មណាឬក៏របររកស៊ីអញ្ចឹងអត្ថន័យរបស់វាមានន័យថា to tell someone in a rude way that you do not want them to ask about something private មានថាគឺប្រាប់នរណាម្នាក់ដោយគំរោះគំរើយ in a rude way នេះមានថាដោយគំរោះគំរើយដោយពាក្យក្រោតក្រៀតបងប្អូនណាដែលអ្នកមិនចង់ឲ្យគេសួរអំពីរឿងរ៉ាវផ្ទាល់ខ្លួនណា ask about something private មានថាសួររឿងរ៉ាវផ្ទាល់ខ្លួន private នេះមានន័យថាឯកជនផ្ទាល់ខ្លួនបងប្អូនណាអញ្ចឹងកាលណាយើងប្រើពាក្យថា mind your own business មានន័យថាយើងចង់ប្រាប់អ្នកដែលសួរយើងហ្នឹងគឺយើងប្រាប់ដោយកំហឹងប្រាប់ដោយពាក្យគំរោះគំរើយដោយថាយើងមិនចង់ឲ្យគេហ្នឹងសួរអំពីរឿងផ្ទាល់ខ្លួនរបស់យើងទេឃើញទេឃើញទេអញ្ចឹងបើជាន័យខ្មែរយើងមានន័យថាម៉េចមានន័យថាកុំចង់ដឹងរឿងខ្ញុំកុំចង់ដឹងរឿងខ្ញុំអត្ថន័យវាឬក៏គិតថាគិតតែពីរឿងខ្លួនអ្នកទៅឃើញទេអញ្ចឹងពាក្យវានេះយើងបកថាអញ្ចឹងបងប្អូនណាយើងបកឲ្យស្រួលស្ដាប់គឺថាកុំចង់ដឹងរឿងខ្ញុំកុំចេះពីរឿងខ្ញុំណាឬថាគិតតែពីរឿងរបស់អ្នកទៅបានហើយអញ្ចឹងអត្ថន័យវាគឺអញ្ចឹងចឹង mind your own business to tell someone in a rude way that you do not want them to ask about something private ចឹងអត្ថន័យវាមិនតែចឹងហ៎កុំចេះដឹងរឿងខ្ញុំកុំចង់ដឹងរឿងខ្ញុំគិតតែពីរឿងរបស់អ្នកទៅបានហើយអូខេ example ខ្ញុំឲ្យឧទាហរណ៍ you have already known his background why do you still associate with him ឃើញទេ you have already known his background អ្នកបានស្គាល់ពីប្រវត្តិរបស់គាត់រួចហើយ background នេះមានន័យថាប្រវត្តិរបស់នរណាម្នាក់បងប្អូនណាប្រវត្តិរបស់យើងពីដើមមកធ្លាប់ជាមនុស្សល្អមនុស្សអាក្រក់មនុស្សស្អីទាំងអស់ហ្នឹងគេហៅថា background គឺប្រវត្តិពីអតីតកាលមកហ្នឹងអញ្ចឹង you have already known your background his background sorry you have already known his background អ្នកបានស្គាល់អំពីប្រវត្តិរបស់គាត់ច្បាស់លាស់អស់ហើយណា why do you still associate with him ហេតុអ្វីក៏អ្នកនៅតែតាក់ទងជាមួយគាត់ទៀត still នេះមានន័យថានៅតែ associate with នេះមានន័យថាតំណាក់តំណងជាមួយឃើញទេ associate with តំណាក់តំណងជាមួយឬតាក់ទងជាមួយឬក៏អាស្រ័យជាមួយណា why do you still associate with him ហេតុអីក៏តែឯងនៅតែតាក់ទងជាមួយគាត់ទៀតឃើញទេនៅតែត្រូវរើគ្នាជាមួយគាត់ទៀតចា៎នេះបើយើងនិយាយពីរឿងស្នេហាដោយសារតែ B នេះគាត់ស្រឡាញ់គ្នាវាងប់ហើយអាណានិយាយប៉ះពាល់បានទេ mind your own business កុំមកចេះដឹងរឿងខ្ញុំបាទអត្ថន័យវាអញ្ចឹងបងប្អូន mind your own business កុំមកចេះដឹងរឿងខ្ញុំអញ្ចឹងខ្ញុំបកស្ដាប់គឺកន្លែងហ្នឹងអត្ថន័យវាគឺអញ្ចឹង you have already known his background why do you still associate with him mind your own business okay one more you look so mad what's wrong មើលទៅអ្នកឯងទៅដូចជាខឹងអីខ្លាំងម្ល៉េះតើមានរឿងអ្វីកើតឡើង what's wrong តើមានរឿងអ្វីកើតឡើងតើមានបញ្ហាអ្វីក៏បានដែរបងប្អូនណា nothing គ្មានរឿងអីកើតឡើងទេ mind your own business គិតតែពីរឿងអ្នកឯងទៅបានហើយកុំមកចេះដឹងរឿងខ្ញុំអត្ថន័យវាអញ្ចឹងហ៎ឃើញអញ្ចឹងដឹងគាត់មានរឿងមួម៉ៅអីទេយើងមិនដឹងទេយើងគាត់តែសួរទៅគាត់ក៏បញ្ចេញកំហឹងដាក់យើងមកហ៎ nothing mind your own business គ្មានរឿងអ្វីកើតឡើងទេកុំមកចេះដឹងរឿងខ្ញុំ you look so mad what's wrong nothing mind your own business nothing នេះមានន័យថាអត់មានអីទេអត់មានរឿងអ្វីទេហើយអត់មានបញ្ហាអីទេ mind your own business គិតតែពីរឿងខ្លួនឯងទៅកុំមកចេះដឹងរឿងខ្ញុំអូខេអញ្ចឹងclear មួយថា mind your own business ប៉ុណ្ណាខ្ញុំជឿថាបងប្អូនពេលដែលគេនិយាយមកបងប្អូនអាចដឹងថាគេចង់មានន័យថាយ៉ាងម៉េចឬក៏បងប្អូនចង់ប្រើប្រាស់ខ្លួនឯងបងប្អូនដឹងថាតើវាមានន័យយ៉ាងម៉េចហើយ
ចឹងសម្រាប់មេរៀននេះគឺខ្លីតែប៉ុណ្ណឹងហើយសង្ឃឹមថាបងប្អូនអាចយល់បានហើយចាប់បានហើយបើបងប្អូនមិនទាន់បាន subscribe channel របស់ខ្ញុំចន្ទថាខែមនោះជួយ subscribe ផងហើយអាចជួយ share ជួយ like វីដេអូនេះផងណា comment អីបើសិនជាមានចម្ងល់អ្វីចង់សួរអញ្ចឹងបងប្អូនអាចទស្សនាបាននៅក្នុង YouTube របស់ខ្ញុំចន្ទថាខែមឬក៏ channel នៅក្នុង page ហ្នឹងគឺ Learning Center បាទអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀតបាទអរគុណ